ដើម្បីក្លាយជាម្ចាស់ខ្សែក្រវ៉ាត់របស់ក្រុមហ៊ុនខារ៉ាបាវ2015ទឹកទី1បាទពេលវេលានៃការប្រកួតចូលមកដល់ហើយបងប្អូនបាទចូលមកដល់ភ្លាមបីភ្លាមកីឡាករទាំងពីរអត់ចាំស្អែកទេខ្សែក្រវ៉ាត់ក្តៅក្តៅទៅប្រាក់5000ដុល្លារកាត់ចលុយខ្មែរប៉ុន្មានសម្លាញ់ដាក់បាវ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 លងទៅពីគេដាក់ក្បាច់នេះលើដែរមួយមួយដែរមួយមួយតែលងនឹងចង់គេថាកំជ្រោកទៅហើយបាទលួចជើងស្ដាំអូហេអូមែនទេអូយអូយអូយអូអស់ចាណាស់បាទបាទបាទបែរលងសពីបកោខៀវរំចង់ក្រហមរំចង់បាត់ដបងលងសពីអ្នកបាត់ដបងដូចគ្នាបាទអាហើយជូនរូបភាពទៅលោកភក្តីម្ចាស់យានដ្ឋាន MPK ការ៉ាស់នៅខេត្តសៀមរាបបាទបងទស្សនាហើយគាត់ជើងឆ្វេងមករំចង់គួយដៃឆ្វេងរំចង់អូយអាលងទៅពីធ្វើមិនដឹងបាទទស្សនិកជនអបអរសាទរគ្រប់ចង្វាក់នៃការប្រកួតទាំងអស់បាទសូពីកម្ពស់គេខ្ពស់ជាងខ្ពស់ជាងគេវាយមានព្រៀបជាងនេះហើយគេគេដាក់ថាបាច់មន់ចឹកស្រូវមួយមួយទៅបាទកណ្ដាប់ដៃការរំចង់ជើងទៅម្ដាយមកទេអូយអូយអូយបែរពីនេះអូយជាអាឡុងពីនេះគេប្រយ័ត្នដូចគ្នារំចង់ក៏ប្រយ័ត្នដូចគ្នាបាទមួយស៊ីជង្គង់មួយស៊ីកែងបាទហើយចូលខានជួបគ្នាយូរក៏ដោយមិនបាច់សាកល្បងទឹកទី1ទេខានជួបគ្នាតាំងពី2011មកដែរវគ្គរបស់ឡុងសាពីហាឧបសគ្គរបស់ឡុងសាពីគឺរារឿងលោកច្បាស់ឆៃបាទក្រាបដួលរារឿងទៅហើយសូមសម្លេងយកឲ្យឡើងក្លងទាំងគ្នាអូហូយយ៉ារូបភាពនេះទៅដល់នឹងផេងបាទនៅត្បូងឃ្មុំឃើញថានៅពេលនេះខេត្តត្បូងឃ្មុំស្ងាត់ផ្លូវហើយទស្សនាការប្រកួតយ៉ាងដាច់ព្រាត់អូយកណ្ដាប់ដៃស្ដាំម្លាយកែងការរំចង់អូហូយកែងរបស់ឡុងសាពីឡុងសាពីសើយកែងស្ដាំកែងទៅវិញទៅមកឆ្វេងស្ដាំអូយការរំឡុងសាពីធាក់ពីដល់ខ្លួនពីការរំចំគេឆ្វេងស្ដាំអូយកណ្ដាប់ដៃការរំចង់កណ្ដាប់ដៃឆ្វេងរបស់គេលហាមែនទែនដៃស្ដាំរបស់ឡុងសាពីឡុងសាពីដើរចូលគាត់ស្ដាំមកជើងចាប់ទឹកទី1ពេលដែលបងដាច់នាងហាក់បីដូចជាមានលៀបនាងថានាងចាស់បារម្ភតែសៅបរោះណាដែលសុភាពហើយគាត់ឲ្យបងមិនយ៉ាសុភាពទៅសាអានេះរូបភាពយឺតឡើងវិញរូបភាពយឺតនៅក្នុងរយត្រេនេះក៏មានវត្តមានរបស់បាទលោកបណ្ឌិតតាន់ណាន់ស្រុនដែរដែលលោកបានផ្ដល់កិត្តិយសមកទស្សនាអញ្ចឹងកីឡាករវាថាមានក្បាច់ពិសេសនឹងទទួលបានថវិកាឧបត្ថម្ភពីលោកហើយបាទតការប្រកួតគូទី2គឺជាគូប្រកួតវគ្គផ្ដាច់ព្រាត់ដើម្បីក្លាយជាម្ចាស់ខ្សែក្រវ៉ាត់របស់ក្រុមហ៊ុនខារ៉ាបាវ2015ទឹកទី2អរគុណទៅយកខ្លាំងខ្លាំងទាំងនេះមួយទៀតមកនេះជាបើកម្លាំងខារ៉ាបាវអ្នកឧបត្ថម្ភជូនកម្មវិធីបាច់ខ្មែរបុរាណរបស់យើងបាទរលងសពីនៃការរំចង់យមើលសិនអូយបាទមកជើងឆ្វេងរបស់រំចង់រំចង់បាត់ដបងអេស្ដាប់ពេកអេហើយមួយជើងឆ្វេងរំចង់ទៀតហើយចូលរបស់លងសពីធាក់ជើងស្ដាំលងសពីលងសពីលេងជើងក្រោមមកជើងស្ដាំទៀតរំចង់លេងជើងឆ្វេងស្ដាំមួយឆ្វេងស្ដាំមើលមើលស្ដាំរបស់រំចង់ដល់ដល់ឆ្វេងអូមួយស្ដាំមួយជើងអរេគ្នាបាទខ្ញុំនឹកក្តីរីរាយសម្លាញ់ឯងវាយខ្ញុំគាត់បាទអ្នកណាដួលមុនឈ្នះហើយហេមួយជើងក៏ទៅហ៊ានចូលចិត្តគ្នានេះដូចគ្នាអត់ហ៊ានដូចគ្នាបាទឆ្វេងរបស់រំចង់ហើយនេះលងសពីអូយឆ្វេងរបស់រំចង់ពុកកែរបស់លងសពីរំចង់ថយនេះសិនវត្តស្ដាំរបស់អូយបាទដៃស្ដាំរបស់លងសពីល្អមែនទេស្ដាំរបស់លងសពីបាទរំចង់ថយឆ្វេងមកដែរបាទថយបាទនេះគេហៅថាលងសពីតាមប្រមាញ់កូនជ្នួយអូ ជាប់ប្រាប់ការពាររំចង់ប្រាប់បញ្ញាឡើងកុំលេងខូចគេវាយតាមទៅ ចង់ប្រាប់ការពារវាយប្រដាប់ការពាររបស់គេ មួយដែរ មួយជើងអងវិញ មួយអាចចូល បាទ អ្នកទៅពីនេះយកអាកាសសងរៀងខ្លួន បងពីសងចកង ការរំចង់សងក្តាប់ដៃ ក្តាប់ដៃ សុំតែម្ដាយមកចកងនេះ ការអត់មានហ៊ានអោបគ្នាទេ ឲ្យជង្គង់ស្ដាំឡងសុភី មួយដៃឆ្វេងអរទៀត តាមរបស់រំចង់ អូយ ក្តាប់ដៃ ចង់ បាទ រំចង់វាយលងទីវាយដៃចូលហើយ រៀបបាយអត់ដល់ជើង ទោះទុកមួយជើង អូ លោកពីនេះគេយកកាយមកបងយករហូតដល់រំចង់ថយនេះសិន លោកពីដល់5ចិត្តមួយសិន មួយដៃឆ្វេង បាទ លោកពីលេងជង្គង់មួយ អើវាយល្អមែនទេមកអូននេះ អាពិសេសលោកពី បាទ ជង្គង់មួយចេញច្បាស់ច្បាស់មែនទេ ជង្គង់លោកពីល្អមែនទេ រៀបអូយលៀត លេងមករំចង់គុំកណ្ដោអោបឡើងចូលទេ អត់អីទេ មួយដៃ មួយដៃឆ្វេង ចង់លោកទៅបានជង្គង់ អាថយបន្តិចសិន មិនអីទេ បើទៅ បាទ អ្នកតស៊ូដល់អាចារ្យខារ៉ាបាបានទៅលើអ្នកណាទៅមើល បាទ សុំតែម្ដាយឲ្យសុំតែមកជង្គង់រៀងខ្លួន ត្រូវជង្គង់ច្រើនមែនទែន រំចង់ទឹកទី2នេះ រំចង់លោកទីដើរចូល ជួយជង្គង់របស់ទីវាយអត់ចូល ដល់តែ ទី2 លេងយកឲ្យក្លាំងក្លាំងលោកនេះមួយទៀតមក អេរូបភាពយឺតយឺតឡើងវិញនេះ ចលោដល់ទៀតហើយ ឆ្វេងរបស់រំចង់ម្ដាយ បឿកកែងស្ដាំរបស់លោកសុភី អូយ បាទ ឡុងសុភីនេះ1ម៉ែត្រប្រហែលហើយ 1ម៉ែត្រ70 1ម៉ែត្រ70 បាទ អរគុណដល់គេហៅថា Dovi International បាទ បាទ គេវិជាស្ថានភាសាបរទេស Dovi International ខេត្តបាត់ដំបង ឧបត្ថម្ភខេត្តរំចង់ អ្នកឲ្យទឹកចេញក្រៅ អរគុណបងដែរដល់ក្រុមហ៊ុន Easy Buy និងរោងខ្មែរ ឧបត្ថម្ភការចង់100ដុល្លារ ទទួលបានចំណាត់ថ្នាក់លេខ1 និងក្លាយជាម្ចាស់ខ្សែក្រវ៉ាត់របស់ក្រុមហ៊ុនខារ៉ាបាវ2015 ទឹកទី3 បាទ អរគុណ សម្លេងឲ្យខ្លាំងខ្លាំងលោកនេះមួយទៀតមក អរគុណដល់លោកហេងគ្រីនៅក្រុមហ៊ុនធូបមូសគ្មានផ្សែង Ranger ហើយនិងធូបមូសតក Ranger ដែលឧបត្ថម្ភជូនកម្មវិធី ជូនលោកអញ្ញាកដាលនិងអ្នកថាធិប្បាយផង បាទ អរគុណ បាទ ទស្សនាការប្រកួតបន្តទៀត ការរំចង់ អូយ កំណត់ដៃ ចាំមែន អូ ពេញពេញមែន លោកស្រីលេងជង្គង់មួយយ៉ាត់ អូ រៀងខ្លួនប្រយ័ត្នដូចគ្នា អានេះមិនហៅថាគោតលងមូលណា បាទ តលងជ្រុង អូយ បាទ ស្ដាប់របស់រំចង់ភិតចំណិតតិចទៅ លោកពីប្រយ័ត្នប្រយែងមែន ដើរឆ្វេងឆ្វេងមួយទៀត រំចង់ចលោឆ្វេងវាយស្ដាប់មិនអី អាទៅវាយលើខ្សែក្បាត់ក៏បន្ទូដែរអូនណា លោកពីថាមិនអីទេ ប៉ុណ្ណឹងប៉ុណ្ណឹងវាយ5ដៃក៏មិនអីដែរ បាទ លោកពីគេវាយមួយមួយ គេបោះជង្គង់ច្រើនជាងវាយដៃ ជង្គង់ច្រើនសម្រាប់លោកសុភី ការរំចង់វាយថយវាយថយ អានេះគេហៅវាយបាច់មួយមរារឿងដែរ បាទ ឆ្វេងដល់របស់រំចង់ ជួយលេចផុត រំចង់ថយឆ្វេងម្ដាយទៀត ដើរចូលមួយជើងឆ្វេងរបស់រំចង់ បាទ សងល្អណាស់ វត្តជើងក្រោមរបស់រំចង់ ហើយទៅមើលរំចង់ឬក៏លងសពី ចាប់ជើងហើយ សម្លាញ់បាត់ជើងឆ្វេង សម្លាញ់ បាទ សុភី អាចក៏ដល់ពេលនេះក្តៅទៅជាអី អាណាមិនឲ្យខាត់ មិនឲ្យប៉រើទៅម៉េច អេដាក់ចូលលងសពីហើយ អានេះគេហៅថាបាច់គោចាប់ខ្លា អាបាច់ខ្លាចាប់ឆ្លុះ បាទ ឆ្វេងរបស់រំចង់ លោតវាយក៏បន្ទូដែរ វាយត្រូវ លងសពីដើរចូលទៀត គីឡូដៃបណ្ដល់ ការរំចង់ឲ្យវាយឆ្ងាយម្ដងមើលម្ដងនេះ លងសពីដកឆាដកឆាមាត់ណា បាទ សពីបោះជង្គង់បានល្អ បាទ មួយទៀត មួយហេស្ដាប់ពុះកែមួយ រំចង់ថយ លងសពីដើរចូល ធាក់មកជើង ធាក់មកជើងហើយបោះជង្គង់ទៀត បាត់ដៃស្ដាប់របស់រំចង់ មួយបុកកែមួយ តែមិនចេញមិនស្មាងណា អូយ ដូចគ្នា ឆ្វេងស្ដាំ ដាក់ចូល អួយ បាទ ស្ដាំដូចគ្នាល្អណាស់ កណ្ដាប់ដៃហើយស្ដាំរបស់ឡុងសុភី ស្ដាំម្ដាយ អូយ ការរំចង់កៃសវិញពីឡុងសុភី អាឡុងសុភីដើរចូល កែស្ដាំកែជង្គង់មិនហើយការរំចង់3 3បាទហាត់មិនពេញចិត្តរឿងអីមិញបាទសូមសម្លេងហូឲ្យខ្លាំងខ្លាំងនេះមួយទៀតអូសរបរអើយតទៀតមួយដល់ឆ្វេងអើយឡងស្ពីដូចគ្នាមកកម្លាំងនេះធ្លាក់ដូចគ្នាគូរូប៊ីនេះបាទអាតាទីបាយប្រយ័ត្ននេះអាតាទីបាយបាត់ទូរស័ព្ទអស់ឡើយជួយមើលផងបាត់ទាំង3គ្រឿងទៅលងខ្លួនហើយយើងអាយ៉ាយកំណត់ដៃចាប់ទឹកចាប់ទឹកទី3មួយនឹងក្លាយជាម្ចាស់ខ្សែក្រវ៉ាត់របស់ក្រុមហ៊ុនខារ៉ាបាវ2015បាទទី4ការប្រកួតជាបន្តទៀតទឹកទី4ហើយដាក់ចុះស្រួលបួលហើយអើយគាត់ពេលវេលាសម្រាប់អើយកំណត់ដៃដល់ទៀតឡងសពីដើរចូលអោបជង្គង់ឆ្វេងឡងសពីឡងសពីអោបជង្គង់រំចង់ចេះអីតែឯងជង្គង់អើយរំចង់ជាយានថយចង់ប្រការពីទៀតហើយលេខខូចគេឲ្យញ៉ាកដាជួយមើលផងមើលអាយអើយដល់ស្ដាប់ឆ្វេងអានេះឡងសពីគេហៅក្បាច់ស៊ីរ៉ារឿងក្បាច់ចឹងបាទក្បាច់មកចិត្តត្រូវបាទអានេះគេថាពួកពោះវែកចាប់ពងចេញពីឆ្នាំងផ្ទះឡងសពីដេញតាមកែកែឡងសពីជង្គង់ឆ្វេងឈាមបានហើយរំចង់ចេញឈាមហើយអូយបាយហើយកែរំចង់បាយហើយបាយមួយទៀតឡងសពីជង្គង់កែអូឡងសពី 5 6 អានេះគេហៅថាកែងបបុកសូមសរសើរដល់លោកសពីមកកែងនេះ 9 ត លោកសពីសូមរក្សាភាពស្ងៀមស្ងាត់បងប្អូនសូមសរសើរសូមរក្សាសម្ដាប់សំណប់របៀបរៀបរយផងបងប្អូនពីចិត្តបាទHey, yo! សូមទស្សនារូបភាពនេះយឺតឡើងវិញមិនគួរឲ្យជឿសម្រាប់ការប្រកួតឈានតាំងពីទឹកទី1រហូតដល់ទឹកនេះផ្លត់ស្នៀតតែបន្តិចការរុលកៃរបស់លងស្វីធ្វើឲ្យការរៀបចំបែកនៅលើសង្វៀនមិនអាចចំណាយការប្រកួតបានតទៅទៀតដូច្នេះរងចាំលទ្ធផលសម្រាប់ជាឯកច្ឆន្ទអបអរសាទរ 2 3 come on ឡុងសុភីទទួលជ័យជំនះលើកីឡាករបង្គោលក្រហមដោយកីឡាករបង្គោលក្រហមមានរបួសក្បាលធ្ងន់ធ្ងរពេកដែលមិនអាចបន្តការប្រកួតតទៅទៀតបានដូច្នេះសូមបោះបង់ការប្រកួតនៅក្នុងទឹកទី4 ទស្សនិកជនជាទីមេត្រីពេលវេលានៃការប្រកួតបានបញ្ចប់ទៅហើយអមីនេះគ្រាន់តែមកកែឆ្វេងសន្លប់សណ្ដូងនៅលើសង្វៀនខ្ញុំបាទក៏មានអារម្មណ៍តក់ស្លុតបំផុតចំពោះកែងដ៏មុតស្រួចរបស់លោកសុភីដូច្នេះម្ចាស់ខ្សែក្រវ៉ាត់ខារ៉ាបាវចំណុចទី1បានទៅលោកសុភីជាបន្តទៅទៀតខ្ញុំបាទមានកិត្តិយសសូមអនុញ្ញាតគោរព